យើងចូលមុខសើស្អាតតែចេះថតរូបស្អាតក៏គេយកដែរដូរទៅជា portrait mode ហើយថតគៀកគៀកអញ្ចឹងគឺធ្វើឲ្យស្បែកម៉ត់ហើយសភ្លឺស្អាតហ្មងមើលកាមេរ៉ានៅពេលដែលយើងកាច់ style អញ្ចឹងទៅគឺឃើញ slim ខ្លាំងសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំអ្នកទាំងអស់គ្នាមកថតកន្លែងថ្មីនាំសង្សារថ្មីមកថតនោះមិនមែនទេសង្សារធម្មតាធម្មតាមានថ្មីចៃទេកន្លែងហ្នឹងគឺមានឈ្មោះថាផ្ទះនារីនេះនេះនេះឃើញទេឃើញទេហើយមានប្លង់ថតច្រើនមែនតើឥឡូវយើងចូលក្នុងហ្នឹងចាំខ្ញុំប្រាប់ពីប្លង់ថតផ្សេងផ្សេងហើយនឹងរបៀបក្នុងការថតឲ្យសង្សារជួបជុំស្អាតស្អាតហើយដើរចោលគ្នាមិនកើតនេះកន្លែងនេះស្អាតស្អាតខ្លាំងហ្នឹងហើយប្លង់ស្អាតហ្មងធម្មជាតិហើយនេះខ្ញុំថតជាមួយនឹងកាមេរ៉ា selfie លក្ខណៈ vlog ចឹងហ្មងពន្លឺសោះស្អាតហើយកន្លែងហ្នឹងមានទេសភាពដើមឈើព្រៃឈើអីមិនមែនព្រៃឈើទេដើមឈើស្រស់ស្អាតយើងមកចំពេលដែលពន្លឺរៀងសតុនណាចឹងពេលដែលយើងថតទៅគឺឃើញថាស្រស់ស្រាយអត់សូវក្តៅហួតហែងអីទេចាញ់អត់ហើយឡើងទេសភាពឡើងបៃតងហ្មងណាឡើងបៃតងហ្មងប្លង់នេះយើងអាចថតមកចំហហើយដោយសារពន្លឺចាំងមកពីក្រោយយើងឃើញរីមស្អាតហើយប្លង់នេះគឺមានដើមឈើសងខាងអញ្ចឹងដូចហ្វ្រេមអញ្ចឹងហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍ទៀតហ្នឹងគឺដោយសារឥដ្ឋនេះមានកលាឆ្នូតឆ្នូតអញ្ចឹងបង្កើនភាពតាក់ទាញស៊ីពណ៌គ្នាជាមួយនឹងឈុតអាវសហើយជាមួយនឹងពណ៌បៃតងប្លង់ហ្នឹងគឺខ្ញុំអត់ឲ្យជាប់ដីនេះឯងពេលថតខ្ញុំក្របប្លង់ត្រឹមនេះដើម្បីឲ្យមើលទៅគឺឃើញស្អាតហើយមើលឃើញកន្លែងការរៀបចំហ្នឹងបើអ្នកមើលក្នុងរូបគឺមានអារម្មណ៍ថាកន្លែងហ្នឹងគឺវែងឆ្ងាយគឺសិតតែឥដ្ឋនឹងទាំងអស់តែទិដ្ឋពិតគឺអស់តែប៉ុណ្្នឹងឯងតែទៅពេលដែលយើងក្របប្លង់ត្រឹមប៉ុណ្្នេះធ្វើឲ្យអ្នកមើលមានអារម្មណ៍ថាកន្លែងហ្នឹងគឺរៀបមកឆ្ងាយមានន័យថាមានឥដ្ឋច្រើនចុះក្នុងប្លង់បែបនេះគឺយើងថតឲ្យធ្វើម៉េចមានពន្លឺចាំងលើមុខដើម្បីឲ្យចេញ highlight មើលទៅភ្លឺថ្លាស្អាតមកអាចឡើងលើអាកន្លែងនោះមកកលាក់ជើងម្ខាងនៅលើខាងនោះជើងម្ខាងណាងអីចឹងបានរៀងចេញរៀងអូខេងាកមើលកាមេរ៉ាមួយប្លង់ហ្នឹងទៅពេលដែលយើងរៀងបង្វិលខ្លួនសេរីខ្លួនចឹងទៅឃើញរៀងស្លីមស្អាតហ្នឹងអញ្ចឹងកន្លែងហ្នឹងសង្សាចូលចិត្តហ្មងដែលឃើញរៀងស្លីមស្លីមហ្នឹងឯងអញ្ចឹងមកឲ្យអាចច្រត់ចង្កេះឲ្យដៃម្ខាងទេតិចហ្នឹងហើយអេហ្មងនេះរៀងវិលខ្លួនតិចមកស្អាតហ្មងខ្ញុំថតចូលគៀកបន្តិចអញ្ចឹងខ្ញុំដូរទៅជា portrait mode ទៀតដែរដើម្បីឲ្យឃើញទៅជាភ្លឺ skin សស្អាតណាស់ប៉ុណ្ណេះប្លង់នេះខ្ញុំយកស្លឹកឈើនេះធ្វើជា foreground នេះអញ្ចឹងស្លឹកឈើនៅពីមុខគាត់ឲ្យបែរទៅរក background ដែលយើងល្ងិតអញ្ចឹងធ្វើឲ្យរូបយើងថតទៅឃើញភ្លឺស្អាតទៅលើសត្វចិញ្ចឹមប្លង់កន្លែងនេះគឺភាគច្រើនខ្ញុំឲ្យគាត់ងាកមកខាងនេះឬងាកទៅខាងលើព្រោះដោយសារពន្លឺជះពីខាងនេះហើយពន្លឺជះពីខាងលើអញ្ចឹងធ្វើឲ្យផ្ទៃមុខសស្អាតម៉ត់រលោងតែម្ដងមើលកុំអោយថាយើងកុហកឃើញទេស្អាតលយមកហ្នឹងយីរំវាខោពីការផុតចុះស្អាតជាងនៅគេហើយឥឡូវយើងថតប្លង់មួយទៀតនៅផ្ទះនារីដូចគ្នាដែរអញ្ចឹងកន្លែងប្លង់ដែលខ្ញុំរើសឲ្យគាត់អង្គុយនេះយើងឃើញពន្លឺជះពីខាងនេះហើយចំណាប់អារម្មណ៍ខ្លាំងនៅកន្លែងហ្នឹងគឺដោយសារមានពណ៌បៃតងច្រើនអញ្ចឹងដោយសារឈុតអាវពណ៌សគឺវាឆ្លុះគ្នាជាមួយនឹងពណ៌បៃតងស្អាតខ្លាំងខ្ញុំចូលទៅក្នុង photo រហូតខ្ញុំជ្រើសរើសយក portrait mode ដដែលដើម្បីឲ្យធ្វើឲ្យ skin ស្បែកម៉ត់អញ្ចឹងណាហើយការថតប្លង់បែបនេះគឺគាត់ងាកទៅខាងនោះទាំងអស់ដើម្បីឲ្យមើលទៅសុះពន្លឺឲ្យស្បែកភ្លឺស្អាតមកលយមែនតែនពណ៌សឲ្យពណ៌បៃតងហ្នឹងគឺឆ្លុះគ្នាខ្លាំងក្នុងការថតប្លង់អង្គុយតែការណាអង្គុយត្រង់ពេកអត់ឃើញរៀងទេអញ្ចឹងយើងរកវិធីធ្វើម៉េចដើម្បីឲ្យមានការពត់ពេនអញ្ចឹងដូចជាការអែនខ្លួនមកអញ្ចឹងទៅដើម្បីឲ្យឃើញរៀង
ទី1គឺកន្លែងចង្កេះនេះធ្វើម៉េចឲ្យឃើញរាងផតចឹងមកឃើញ slim តែយកឲ្យដៃកុំត្រង់ជាងពេកធ្វើម៉េចដាក់ទៅឲ្យមានកលាក់ហ្នឹងហើយចឹងមើលទៅគឺឃើញចេញរាងស្អាតហើយអូខេហើយក្នុងករណីដែលយើងថតបែបនេះបើយើងថតជិតអត់អីទេព្រោះពន្លឺច្រើនអញ្ចឹងចាំងលើមុខទៅភ្លឺស្អាតហើយក្នុងករណីពេលដែលយើងថតឆ្ងាយអញ្ចឹងកាមេរ៉ាវាអាចធ្វើឲ្យរូបយើងរៀងរងិតតិចណាយើងអាចចុច focus លើមុខទៅហើយយើងទាញពន្លឺឡើងបន្តិចបាទឲ្យឃើញយើងភ្លឺជាងធម្មតាអូខេនេះគេបាយចិត្តអីឃើញទេឃើញសងសាបាយចិត្តអត់អ្នកណាខ្លះដែលថតឲ្យសងសាចេះរអរឿងមកពីថតអត់ព្រមកែសម្រួលអីសោះដាក់ណាអង្គុយនឹងថតឲ្យគេអញ្ចឹងគេមិនពេញចិត្តគេមិនសុវ័យចិត្តគេមិនខឹងកែសម្រួលទៅមើលពលឺអីស្រួលបួប្លង់ថតប្លង់អីថតស្អាតទេឃើញវាបាយចិត្តអត់អញ្ចឹងខ្ញុំដាក់ក្អីកន្លែងនេះដើម្បីឲ្យមានពេលដែលគាត់អង្គុយទៅគឺប្រភពពលឺភ្លឺពីខាងណែម្ខាងអូខេអង្គុយអង្គុយសិនមកហ្នឹងហើយចឹងតែពេលដល់មានកៅអីយើងអាចស្ទាយដូចជាយើងកោងចង់ជើងហើយយើងអាចដាក់ដៃមួយជៀងចុះទៅក្រោមហើយដៃមួយជៀងឡើងមកលើអញ្ចឹងឬក៏ដៃទាំងសងខាងចុះទៅក្រោមក៏បានដែរហ្នឹងអញ្ចឹងងាកទៅខាងនោះត្រង់ហ្នឹងហើយធ្វើដូចយើងមើលសម្លឹងមើលទៅឆ្ងាយអញ្ចឹងមើលទៅពលឺហ្នឹងហើយញឹមតិចតិចដូចកូនកំមុំកស៊ូភ្នែកកុំសន្លក់ទៅខាងនោះពេកឃើញសអញ្ចឹងនៅកន្លែងហ្នឹងគួរប្រយ័ត្នដែរនៅពេលដែលថតកុំឲ្យងាកខ្លាំងពេកតែកាលណាងាកខ្លាំងពេកគឺឃើញភ្នែកសខ្លាំងហើយភ្នែកមើលប្រហែលដៃខ្ញុំនេះហ្នឹងហើយអូខេញ៉ាំតិចតិចមើលចំកាមេរ៉ាមួយអូខេយើងចូលគៀកនេះ close up portrait មើលមកកាមេរ៉ាបើមុនប្លង់មុននេះទៅពេលដល់មើលទៅឃើញយើងសពេកនេះខ្លួនឯងទៅសើលហ្នឹងហើយឃើញទេសំបីតាសំបីខ្លួនក៏គេបាយចិត្តដែរឃើញអត់ណងអញ្ចឹងដំបងផតធីបហ្នឹងគឺមើលពលឺហើយឲ្យអង្គុយចំកន្លែងពលឺអញ្ចឹងមកហើយងាកឆ្វេងងាកស្ដាំទៅតាមការគូអូខេឥឡូវក្នុងសូមយកយើងមើលរូបក្នុងកុំព្យូទ័រម្ដងព្រោះមិនមែនតែច្បាស់ក្នុងទូរស័ព្ទទេក្នុងកុំព្យូទ័រក៏ច្បាស់ដែរនេះមើលមើលបរិយឲ្យធំធំមើលហ្មងយមច្បាស់ប៉ុណ្ណានេះប៉ណ្ណឹងច្បាស់ប៉ុណ្ណាណែយកទៅណាអស់ឃើញទេពេលដែលយើងថតហើយយើងបើកមុខងារ Master AI អញ្ចឹងធ្វើឲ្យរូបភាពរបស់យើងស្អាតព្រោះពេលដែលយើងថតភ្លាមគឺ edit ឲ្យនៅពេលដែលយើងថតនឹងតែម្ដងឃើញទេលយហ្មងជូរេជូរេជូរេខ្ញុំមិនមែនសួរគាត់ទេខ្ញុំដឹងតែគាត់ខ្ជូតហើយខ្ញុំសួរនេះទូរស័ព្ទនេះខ្ជូតអត់ Pure 70 Ultra សម្រាប់ model នេះគឺមានអេក្រង់កោងហើយខ្នងស្បែកទៀតសម្រាប់ RAM គឺមានដល់ 16GB ហើយ storage មាន 512 ហើយនឹងមកទេជាជំរើសអូយលយហ្មងនេះខ្ជូត premium សម្បាញ់មិញគឺខ្ញុំថតជាមួយនឹង Huawei Pure 70 Ultra ទូរស័ព្ទនេះមានលក្ខណៈពិសេសត្រង់ថាកាមេរ៉ាមានទំហំ sensor ធំកាមេរ៉ាគោលមានទំហំ sensor ដល់1អ៊ីងហើយកម្រិតថតរូប50 megapixel ស្មើនឹង23 mm 23 mm ហ្នឹងហើយចំពោះ wide angle វិញគឺមាន focal ហ្នឹងស្មើនឹង13 mm ចឹងថតទៅគឺឃើញទលាយខ្លាំងហើយចំពោះ telephoto ជាប្រភេទ telescope zoom ដែលអាច zoom បានរហូតដល់90 mm ហើយចំពោះការប្រើ digital zoom គឺរហូតដល់ 100x ឯណោះសម្រាប់ lens វិញគឺបើកបិទ aperture បានពី 1.6 រហូតដល់ f4 ចឹងធ្វើឲ្យ blur background ស្អាតហើយធ្វើឲ្យពន្លឺចូលច្រើននៅពេលដែលយើងថតកន្លែងដែលងឹតងឹតចឹងការប្រើប្រាស់គឺធ្វើឲ្យយើងអាចថតរូបបានជិតបានឆ្ងាយហើយរក្សាគុណភាពបានខ្លាំងហើយចំពោះភាពរឹងមាំសម្រាប់កាមេរ៉ានេះខ្ញុំបានធ្វើតេស្តហើយហើយចំពោះទូរស័ព្ទនេះហើយជាមួយនឹង screen នេះគឺរឹងមាំខ្លាំងដែលយើងបានឃើញកន្លងមកដែលខ្ញុំធ្វើតេស្តដូចជាការក៏វាអត់អីដែរមែនទេចំពោះអេក្រង់មិញក្រៅពីវារឹងមាំហើយគឺកម្រិតជះពន្លឺវារហូតដល់2500 nit អញ្ចឹងការថតហ្វូតូការថតវីដេអូឬក៏យើងមើលអេក្រង់របស់យើងនៅកណ្ដាលពន្លឺដែលមានភ្លឺខ្លាំងអញ្ចឹងក៏នៅតែឃើញភ្លឺច្បាស់ល្អដែរហ្នឹងគឺជាលក្ខណៈល្អខ្លាំងមែនទែនហ្មងហើយចំពោះកម្លាំងថ្មវិញគឺប្រ
5200 mA អញ្ចឹងសម្រាប់ការប្រើប្រាស់គឺធន់គ្រប់គ្រាន់សម្រាប់ការថតហើយនិងការប្រើប្រាស់ទូទៅរបស់យើងបានទូរស័ព្ទហ្នឹងកម្លាំងសាកថ្មដោតខ្សែដល់100វ៉ាត់ហើយសាក wireless 80វ៉ាត់ហើយអ្វីដែលមានជាលក្ខណៈពិសេសហ្នឹងមិញយើងប្រើទៅវាប្រឡាក់វាអីអញ្ចឹងណាលាងទឹកចេញឲ្យសស្អាតភ្លឹងដូចដើមមកវិញឃើញទេពេលខ្លះចឹងតម្ងងទៅព្រោះដោយសារវាមានការពារជំរាបទឹក2ម៉ែត្រអីអត់បញ្ហាទេឥឡូវយើងសាកជាមួយនឹង P70 ម្ដងនេះក៏ចាប់លបឿនលឿនដូច P70 Ultra ដែរចាំមើលយើងសាកមើលចូលទៅក្នុងកាមេរ៉ាហើយយើងចុចមកកន្លែង snapshot នេះឥឡូវនេះតោះ1 2 3លឿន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 បញ្ញប់ញញចឹងហ្មងចាំមើលរូបមើលមើលរូបមើលរូបអូណាណាអូនេះនេះនេះចាំមើលតិចទៀតឡើងច្បាស់រូបហ្នឹងដែលយើងថតញាប់ញាប់មិញហ្នឹងនេះនេះឃើញទេអូលឿនអត់ស្ទះហ្មងឥឡូវដូចយកថាអញ្ចឹងទុកថតសង្សារប្រកាច់ប្រកាច់សម្រាប់ប្លង់នេះពេលយើងថត portrait ក៏ស្អាតដែរព្រោះដោយសារអីមានរឹង2នេះដែលជាឡាញហើយពណ៌ហើយពលឺជះមកពីខាងនេះអញ្ចឹងងាកមកខាងនេះបន្តិចមកគឺឃើញស្អាតមកងាកចេញមកក្រៅបន្តិចមកងាកមកខាងនេះហ្នឹងហើយអូខេញឹមញឹមអូលយមកនេះណានេះគេហៅថា triangle composition ព្រោះដោយសារមានខ្សែបន្ទាត់2ដែលខ្វែងទៅជាដូចត្រីកោណអញ្ចឹងណាបាទឃើញទេឡើងខ្ជូតហើយទៀតនេះគឺ Pura P70 ជា model កូនពៅនៅក្នុង P70 series បងធំគេគឺ Ultra សម្រាប់ model កូនពៅនេះគឺកាមេរ៉ាគោលទំហំ50 megapixel ដូចគ្នាទំហំ sensor 1:1.3 inch ក៏ sensor ធំដែរហើយចំពោះ periscope zoom វិញគឺអាច zoom ដល់ 50x យើងអាចដូរ aperture សម្រាប់កាមេរ៉ាគោលគឺយើងអាចដូរ aperture setting នៅនឹង lens ពី 1.4ដល់ F4 បានហើយចំពោះកម្លាំងថ្មវិញគឺ 5000 mAh ដូចបងធំមកគេអញ្ចឹងក្រៅពីនឹងគឺកម្លាំងសាកថ្មបើសិនជាយើងដោតខ្សែ66 W ហើយជាមួយនឹងឆាចដោយ wireless 50 W ចំពោះអេក្រង់ហើយជាមួយនឹងភាពធន់វិញគឺការពារជំរាបទឹកហើយជាមួយនឹងអេក្រង់រឹងមាំដូចស៊េរី Ultra ដែរហើយអ្វីដែលជាលក្ខណៈពិសេសបន្ថែមទៀតនឹងគឺត្រង់ថាវាតូចស្រាលជាងច្រើនចំពោះអេក្រង់កម្លាំងចេញពន្លឺ 2500 nit ហើយ refresh rate 120 Hz ដូចគ្នាចំណុច3ដែលខ្ញុំឃើញខុសគ្នាជាមួយនឹង Ultra series នឹងគឺត្រង់ថាទី1កម្លាំងសាកថ្មដែលលឿនបំផុតត្រឹមតែ66 W ទី2គឺតាក់ទងជាមួយនឹង Zoom ស៊េរី Ultra គឺរហូតដល់ 100x ហើយនេះគឺបាន 50x ហើយទី3គឺ lens អត់មានលូតចេញចូលដោយស៊េរី Ultra ទេជាលក្ខណៈដែលខ្ញុំសង្កេតឃើញខុសគ្នាហើយចំពោះរូបរាងសម្រាប់អ្នកដែលចូលចិត្តទូរស័ព្ទដែលរូបរាងតូចហើយមានសមត្ថភាពខ្ពស់លទ្ធផលរូបភាពដូចអ្នកនរគ្នាបានឃើញការបង្ហាញរបស់ខ្ញុំមិញចឹងទាំងការថត portrait ទាំងការថត zoom ទាំងការថត wide គឺលទ្ធផលចេញមកបានល្អប្រសើរហើយចំពោះការចាប់លបឿនលឿនដូចគ្នាចំពោះ Ultra ក៏ដោយ P70 Pro ក៏ដោយ P70 ធម្មតានេះក៏ដោយគឺថាការចាប់លបឿននឹងគឺលឿនអត់មានបញ្ហាអីទេគឺធ្វើឲ្យរូបភាពរបស់យើងច្បាស់ sharp ល្អដូចគ្នា Huawei Pura P70 series នៅពេលដែលយើងថតប្លង់ដែលមានពន្លឺថ្ងៃចាំងខ្លាំងអញ្ចឹងយើងកុំថតគៀកគៀកថតប្លង់រៀងឆ្ងាយរៀងទលាយគឺនៅតែស្អាតនៅតែលយឃើញទេងាកមុខទៅខាងនេះឲ្យភ្លឺតិចងាកមុខទៅខាងនេះបានភ្លឺណាអូខេណាងបើសិនជាក្តៅអញ្ចឹងយើងថតគីអត់បានដូចខ្ញុំប្រាប់មិញអញ្ចឹងយើងត្រូវរកកន្លែងដែលមលុបយើងទៅកន្លែងនោះវិញនោះកន្លែងនោះស្អាតនៅកន្លែងផ្ទះនារីនេះមានប្លង់ថតស្អាតស្អាតច្រើនហ្មងប្លង់នេះគឺនៅក្នុងមលុបយើងដើរចេញពីកន្លែងដែលថ្ងៃចាំងមកហើយមកកន្លែងមលុបអញ្ចឹងទៅនឹងអញ្ចឹងយើងឃើញស្អាតជាងលយហ្មងនេះគ្រប់ប្លង់ទាំងអស់ក៏មកអង្គុយត្រង់ព្រោះតែកាលណាអង្គុយត្រង់អត់សូវឃើញស្លីមទេខ្ញុំបញ្ជាក់ឡើងវិញងាកមុខមកខាងនេះអូខេណៃសពេលដែលយើងរៀបស្ទាយអញ្ចឹងគឺធ្វើឲ្យឃើញស្លីមខ្លាំងមើលកាមេរ៉ាយេណែ
្នុងករណីបែបនេះថតអាប្លង់រៀងសដោកជើងអញ្ចឹងហើយយើងដាក់ជាមួយនឹង lens wide គឺ13មីលីម៉ែត្រអញ្ចឹងយើងឃើញខ្ពស់វែងហ្មងប្លង់ជើងវែងវែងអានឹងគឺ tip មួយក្នុងការថតជាមួយនឹង lens wide ទៅអញ្ចឹងចង់ជើងវែងឃើញខ្ពស់នឹងថតអញ្ចឹងឥឡូវតប្លង់តប្លង់តប្លង់មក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 នេះមកប្លង់ទៀតទេពេលដែលយើងចង់ថតឲ្យឃើញ blur background ខ្លាំងគឺយើងប្រើ zoom ច្រើនអញ្ចឹងនេះយើងចូលទៅក្នុងកាមេរ៉ា app ឥឡូវខ្ញុំឲ្យគាត់ឈរឡើងនេះនេះអញ្ចឹងកន្លែងនេះវាមានស្អីដែលនៅមុខមានស្អីដែលនៅក្បែរគាត់អញ្ចឹងហើយមានពលឺចាំងចំទៀតឈរអញ្ចឹងហើយខ្ញុំថតទៅអញ្ចឹងអញ្ចឹងឃើញមាន background ក្នុងករណីនេះខ្ញុំ zoom ដល់ 3x ថ្ងៃប៉ុណ្ណឹងមែនតើនៅមើលឃើញភ្លឺច្បាស់អូថ្ងៃចាំងពេកអាចនៅខាងនេះវិញមកលុបជាងនេះហោវួយ P70 ចង់ដឹងថារឿងមុំដោយបងធំគេអត់សាកលោមើលហ្មងនេះធ្វើម៉េចទៅបដ ாய் អាយ៉ាហ្នឹងឯង P70 រឿងមុំ